្នាចាថ្ងៃនេះជួបជាមួយអ្នកគ្រូទៀតហើយចាចាតោះឥឡូវយើងមុននឹងចូលមេរៀនណាកូនត្រូវតែធ្វើម៉េចកូនៗទាំងអស់គ្នាចាកូនត្រូវតែស្ងៀមស្ងៀមស្ងាត់ហើយយកចិត្តទុកដាក់ចាក្នុងការស្ដាប់គ្រូបងបង្រៀនណាកូនណាចាតោះឥឡូវយើងចាប់ដើមចូលដល់មេរៀនវិទ្យារបស់យើងណាចាចាថ្ងៃនេះយើងរៀនគណិតវិទ្យាចាថ្នាក់ទី1ចាគឺមេរៀនទី11ចាតោះចាំថ្ងៃនេះមេរៀនទី11យើងរៀនពីវិធីបូកដែលតួមានលេខ1ខ្ទង់អញ្ចឹងកូនចាំណាលេខដែលមាន1ខ្ទង់មានន័យថាកូនយកលេខ1ខ្ទង់បូកនឹងលេខ1ខ្ទង់បើដកកូនយកលេខ1ខ្ទង់ដកនឹង1ខ្ទង់ដូចគ្នាដែរណាកូនណាចាចាតោះឥឡូវយើងចាប់ដើមចូលដល់មេរៀនរបស់យើងណាចាចាតោះឥឡូវអ្នកគ្រូមានឧទាហរណ៍ចាឧទាហរណ៍ឲ្យកូនមួយណាចាមីងសុំមានត្រី7ក្បាលណាបន្ទាប់មកគាត់ទៅទិញត្រីបន្ថែមទៀត4ក្បាលចាអញ្ចឹងសំណួរគេសួរថាតើមីងសុំមានត្រីទាំងអស់ណាចំនួនប៉ុន្មានក្បាលចាអញ្ចឹងកូនដឹងហើយមុនដំបូងគឺមីងសុំមានត្រីចំនួន7ក្បាលបន្ទាប់មកគាត់ទៅទិញថែមទៀតគឺ4ក្បាលចាតោះឥឡូវកូនទាំងអស់គ្នាចាប់ដើមមើលណាហើយនឹងរាប់ត្រីទាំងអស់គ្នាណាចាតោះអញ្ចឹងកូនដឹងហើយណាមុនដំបូងគឺមានសំមានត្រីប្រមាណក្បាលកូនចាគឺមាន5 7ក្បាលឥឡូវកូនចាប់ដើមរាប់ត្រីចា1 23 4 5 6ចា5 7អញ្ចឹងមុនដំបូងគឺមីងសុំមានត្រី5 7ក្បាលចាបន្ទាប់មកគាត់ទៅទិញថែមទៀតប្រមាណកូនចាល្អណាស់កូនគឺ4ក្បាលអញ្ចឹងកូនចាប់ដើមរាប់ត្រីចំនួន4ក្បាលថែមទៀតចាតោះឥឡូវចាប់ដើមរាប់1 2 3 4ចាអញ្ចឹងកូនមើលណាមុនដំបូងគឺមីងសុំមានត្រីចំនួន7ក្បាលបន្ទាប់ទៀតគាត់ទៅទិញថែម4ក្បាលទៀតអញ្ចឹងកូនរាប់ត្រីទាំងអស់គ្នានៅក្នុងហ្នឹងណាទាំងខាងប្រអប់ខាងនេះតើមានត្រីប្រមាណតោះកូនចាប់ដើមរាប់ដងទៀត1 2 3 4 5 6 7 8 9 10 11ចាអញ្ចឹងមីងសុំមានត្រីទាំងអស់គឺ10 11ចាចាអញ្ចឹងមុនដំបូងគឺមីងសុំមានត្រីចំនួន7ក្បាលចាបន្ទាប់មកទៀតគាត់ទៅទិញប្រមាណក្បាលទៀតកូនចាគឺ4ក្បាលអញ្ចឹងកាលណាទិញបន្ថែមហ្នឹងអ្នកគូប្រាប់ហើយបន្ថែមគឺស្មើនឹងសញ្ញាបូកណាកូនណាចាអញ្ចឹង7បូកនឹង4ចាព្រៃហ្មងកូនចាគឺ4ចាអញ្ចឹងបូកនឹង4ស្មើហ្មងកូនចាល្អណាស់គឺស្មើ10 11ចាតើឥឡូវអ្នកគូឧទាហរណ៍ឲ្យកូនមួយទៀតណាក
ូនរាប់ត្រីជាមួយអ្នកគ្រូណាតើអ្នកគ្រូមានត្រីប្រមាណហើយបូកថែមប្រមាណទៀតចាតោះកូនចាប់ដើមចាប់ដើមរាប់មួយអ្នកគ្រូណាកូនណាចា1 2 3 4 5 6ចាអញ្ចឹងលោកបងអ្នកគ្រូមានត្រី5 6ក្បាលចាតើតើបន្ទាប់ទៀតអ្នកគ្រូមានត្រីប្រមាណក្បាលតើតាមដានទាំងអស់គ្នាហើយរាប់ទាំងអស់គ្នាណាកូនណាចា1 2 3 4 5ចាអញ្ចឹងអ្នកគ្រូមានត្រីចំនួន5ក្បាលថែមទៀតចាឥឡូវកូនមើលទាំងអស់គ្នាតើអ្នកគ្រូមានត្រីខាងក្រោមនេះមានចំនួនប៉ុន្មានក្បាលឥឡូវកូនចាប់តាមរាប់ណាចា1 2 3 4 5 6 7 8 9 10 ចាអញ្ចឹងអ្នកគ្រូមានត្រី10 11ទៀតចាតើឥឡូវកូនមើលត្រីនៅក្នុងប្រអប់នេះមានចំនួនប្រមាណក្បាលកូនតោះរាប់ដល់ទៀតតោះ1 2 3 4 5 6ចាចឹងនៅខាងនេះគឺអ្នកគ្រូមានត្រីចំនួន6ក្បាលចាចានេះគឺ5 6ចាបន្ទាប់មកអ្នកគ្រូបន្ថែមត្រីចំនួនប្រមាណក្បាលទេកូនគឺ5ក្បាលទៀតចឹងពាក្យបន្ថែមគឺយើងប្រើសញ្ញាបូកចានេះគឺសញ្ញាបូកចាតោះកូនមើលត្រីខាងនេះមានប្រមាណក្បាលកូនឥឡូវកូនរាប់មើលចា1 2 3 4 5ចាគឺមានចំនួន5ក្បាលតោះអញ្ចឹងចាប់ដើមបូកជាមួយ5ចាតើឥឡូវកូនត្រីទាំងអស់ស្មើប៉ុន្មានកូនចាល្អណាស់កូនគឺស្មើ10 11អញ្ចឹង5បូកអូសគឺគូស្កាត់ទៅនឹង1តោះទៀតចាចាអញ្ចឹង6បូកនឹង5ស្មើនឹង10 11ចាអញ្ចឹងចំនួន11ណាមានច្រើនចំនួនដែលបូកចូលគ្នាទៅស្មើនឹង10 11អញ្ចឹងអ្នកគ្រូឧទាហរណ៍2ចានេះ7បូក4ស្មើនឹង10 11ចាប៉ុន្តែខាងក្រោមអ្នកគ្រូមាន6បូក5ក៏ស្មើ11ដែរចាអញ្ចឹងកូនកូនទាំងអស់គ្នាត្រូវតែរៀនបូកចំនួនណាឲ្យបានច្បាស់ណាកូនណាចាអញ្ចឹងឥឡូវមេរៀនរបស់យើងចប់ហើយណាចាបន្ទាប់មកនៅពេលដែលចប់មេរៀនហើយកូនកូនទាំងអស់គ្នាត្រូវតែកត់មេរៀនចូលក្នុងសៀវភៅដៃរបស់កូនឲ្យតាមមុខវិជ្ជាណាចាកូនកុំតសេដាក់ចូលគ្នាណាកូនគឺយើងមានមុខវិជ្ជាខ្មែរផ្សេងគណិតផ្សេងណាកូនណាចាបន្ទាប់នៅពេលដែលកូនកត់មេរៀនហើយកូនចាប់ផ្ដើមធ្វើកិច្ចការផ្ទះចាគឺនៅក្រោមមេរៀនរបស់យើងចាអរគុណច្រើនកូន